នោះពិធីការទូរទស្សន៍ Fox News ហៅលោក Zelensky ប្រធានាធិបតីអ៊ុយក្រែនថាជាបរិខខ្លាំងខាងពុករលួយពិធីការទូរទស្សន៍ Fox News លោក Tucker Carlson បាននិយាយថាប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky គឺជាបរិខខ្លាំងខាងពុករលួយដែលតែងតែទៀមទាប្រាក់២នាក់បងពុនអាមេរិក Lucason គឺជាអ្នករិះគន់ដ៏លេចធ្លោមួយរូបលោក Zelensky ខណៈកន្លងមកពិធីការរូបនេះក៏ធ្លាប់បានលើកឡើងផងដែរថាសហរដ្ឋអាមេរិកកំពុងត្រូវបានអូសទាញឲ្យធ្លាក់ចូលទៅក្នុងសង្គ្រាមលោកលើកទី3 សហរដ្ឋអាមេរិកបានផ្តល់ជំនួយផ្នែកយោធានិងសេដ្ឋកិច្ចទៅឲ្យប្រទេសអ៊ុយក្រែនសរុបចំនួន68ពាន់លានដុល្លារហើយនៅឆ្នាំនេះហើយសេតវិមានក៏បានស្នើដល់សភាពីសប្តាហ៍មុនផងដែរឲ្យយល់ព្រមផ្តល់ប្រាក់ចំនួន37ពាន់លានដុល្លារបន្ថែមទៀតមុនពេលអ្នកសាធារណរដ្ឋចូលកាន់កាប់សភាដំណាងរះនៅក្នុងខែមករា ពន្តិងបញ្ហានេះផងដែរលោកខាល់ស៊ុនបានបញ្ជាក់ថាការចំណាយរួមគ្នានេះគឺចរើន twe ដងនៃអ្វីដែលសហរដ្ឋអាមេរិកបានចំណាយជារៀងរាល់ឆ្នាំនៅអាហ្វហ្គានីស្ថានហើយនេះបានបង្ហាញថាលោកសៃលិនស្គីមិនមែនសុំលុយពីសាភីអាមេរិកទេគឺលោកទាមទារចង់បានតែម្ដងប្រធានជំន िती មេត្រីយងក៏លេចទៅមើលឯសហរដ្ឋអាមេរិកអីទៅវិញ អ <laughs> ាមេរិកកំពុងតែភ័យក្នុងការខ្វះអាវុធផ្ដល់ឲ្យតៃវ៉ាន់ក្រោយសម្រភកផ្ដល់ទៅឲ្យប្រទេសអ៊ុយក្រែនកាសែត The Wall Street Journal បានរាយការណ៍ថាអាញាធិបតេយ្យសហរដ្ឋអាមេរិកបានមានការព្រួយបារម្ភអំពីលំហូរនៃអាវុធទៅកាន់ប្រទេសអ៊ុយក្រែនអាចបណ្ដាលឲ្យមានអំណាចភិបនៅក្នុងលក្ខខណ្ឌនៃផែនការរយៈពេលវែងរបស់ទីក្រុងវ៉ាស៊ីនតោនក្នុងការបំពាក់អាវុធដល់តៃវ៉ាន់ចំពេលមានភាពតានតឹងកើនឡើងជាមួយនឹងប្រទេសចិន ប្រភពដដ ael បានប្រាប់កាសែត Wall Street Journal ថាអាវុធប្រឆាំងនឹងរថក្រោះ Javelin ចំនួន108ដើមដែលបានបញ្ជាទិញក្នុងខែធ្នូឆ្នាំ2015ក៏ដូចជាមីស៊ីល Stinger ចំនួន215ដើមដែលត្រូវបានបញ្ជាទិញនៅក្នុងឆ្នាំដដ ael នោះមិនទាន់បានមកដល់កោះតៃវ៉ាន់នៅឡើយនោះទេក្រុមហ៊ុនការ២ជាតិរួមទាំងក្រុមហ៊ុន Lockheed Martin Corp និងក្រុមហ៊ុន Boeing Co បានចងអល់បង្រ្ហានថា ការផលិតអាវុធមានការធ្លាក់ចុះតាំងតែពីមុនពេលដែលរុស្ស៊ីចាប់ផ្តើមប្រតិបត្តិការយោធាពិសេសរបស់ខ្លួននៅក្នុងប្រទេសអ៊ុយក្រែនមកម្លេះក្នុងនោះផ្នែកមួយនៃការធ្លាក់ចុះខ្សែសង្វាក់ផ្គត់ផ្គង់នេះគឺដោយសារតែបណ្ដាលមកពីជំងឺរាតត្បាត COVID-19 ក្នុងពេលជាមួយគ្នានេះផងដែរក្រសួងការបរទេសអាមេរិកនិងមន្ត្រីបញ្ញាកោតបានទទួលស្គាល់ថាការធ្លាក់ចុះធ្ងន់ធ្ងរទៅនឹងការផលិតក៏ដោយជារការដឹកជញ្ជូននិងការផ្គត់ផ្គង់អាវុធទៅឲ្យតៃវ៉ាន់នោះទេ គូបញ្ជាក់ថាគិតមកត្រឹមខែធ្នូឆ្នាំ2021ការនាំចេញអាវុធរបស់สหรัฐអាមេរិកទៅកាន់កោះតៃវ៉ាន់មានចំនួនតែ14ពាន់លានដុល្លារហើយបានកើនឡើងដល់18.7ពាន់លានដុល្លារអាមេរិក